បងប្អូនខ្លះគាត់អត់ស្រឡាញ់ប្រភេទ long geyser ទេដោយសារគាត់ថាឡាន long geyser គឺចង្កូតវារឹងបាទហើយចាស់ស្ដាយឡាននេះអញ្ចឹងគឺអត់រឹងទេបាទចង្កូតវាគឺធូរហើយវាមិនរឹងទាំងអស់ទេបងប្អូនអរគ្នាបាទគឺតាមឡានទេបាទហើយចាស់ស្ដាយឡាននេះគឺឆ្នាំ2008បងប្អូនមើលខ្ញុំប្រវល់ចង្កូតគឺអត់ប្រឹងទេបាទធូរ smooth បាទឡាននេះគឺជាប្រភេទឡាន long geyser 2008ដំឡើងតែឆ្នាំ2021បាទយើងបានផ្លាស់ប្ដូរដៃចង្កូតថ្មីបាទបងប្អូនមើលបានគឺស្អាតមែនទែនបាទហើយចង្កូតវាគឺធូរ smooth ចឹងឯងបាទអានេះមិនញ៉ៃយើងតឡាងដែរហើយឡាននេះគឺស្ពេចអារ៉ាប់បងប្អូនអរគ្នាបាទមួយទៀតឡានស្ពេចអារ៉ាប់ម៉ាស៊ីនត្រជាក់វាខ្លាំងណាស់បងប្អូនបាទដោយសារនៅអារ៉ាប់គឺក្តៅខ្លាំងអញ្ចឹងម៉ាស៊ីនត្រជាក់វាត្រូវតែខ្លាំងឡាននេះបើកភ្លាមគឺម៉ាស៊ីនត្រជាក់ភ្លាមតែម្ដងបាទឡើយខ្ញុំឲ្យបងប្អូនមើលខាងក្រៅមកជុំបាទឡាននេះគឺប្រភេទឡានដែលយើងទៅកាត់បាសថ្មីៗបាទខាងក្នុងគឺពណ៌អញ្ចឹងបាទយើងបានដូរស្បែកពុះបាទហើយពណ៌ស្អាតឡានស្ពេចអារ៉ាប់បងប្អូនអរគ្នាបាទអសអារ៉ាប់បាទអសអារ៉ាប់ឡាននេះ full option បាទតម្លៃតែ 30,000 ជាងទេពុកម៉ែបងប្អូនអ្នកចាប់អារម្មណ៍អាចអញ្ជើញមកមើលផ្ទាល់បានបាទឡានស្អាតណាស់បាទឡាននេះខាងក្នុងទលាយកៅអី3ជួរបាទបើកដបូល2008តម្លើងតែឆ្នាំ2021បាទបាទនេះកៅអីជួរទី3បាទអុយគ្នាច្រើនហើយអាចតម្លាក់មកបាទជីវាស់គ្នាច្រើនណាស់ហើយឡង់សើទលាយបងប្អូនបាទហើយប្រភេទ long sir នេះគឺធន់ណាស់បងប្អូនបាទកម្លាំងវាខ្លាំងបាទម៉ាស៊ីនសាំង 4.0 លីត្របាទ 4000 cc បងប្អូនអាចបើកប៉ុងមួយក៏បានប៉ុងពីរក៏បានហើយបើ option off road អីគឺមានមកកាផ្លេបាទកាពីតាស់អីគឺមានមកចប់បាទប្រភេទ long sir នេះហើយឡាននេះគឺម៉ាស៊ីនសាំងបងប្អូនបាទហើយសភាពឡានជាក់ស្ដែងគឺស្អាតអញ្ចឹងបងប្អូនបាទថ្មីមែនតែនបាទទីខាងមុខបាទបងប្អូនដែលចាប់អារម្មណ៍មានតម្រូវការអាចមកមើលផ្ទាល់បានបាទតម្លៃតែ 30,000 ជាងទេតម្លៃពិសេសមែនតែនបងប្អូនអាចទិញដាច់ក៏បានបងប្អូនអាចធ្វើការបង់រំលោះក៏បានបាទហើយខាងក្នុងគឺមានប្រអប់ត្រជាក់មានពងដល់ទៅ8បាទអញ្ចឹងសម្រាប់ខែក្តៅអញ្ចឹងគឺល្អមែនតែនបាទនេះប្រអប់ត្រជាក់របស់វាបាទដាក់ហ្វេទៅបាទនេះចឹងចុចបើកបាទបិទបើកសម្រាប់ឡាន full option គឺមានអាហ្នឹងបាទបាក់ទៅបូលហើយខាងក្នុងស្អាតហើយបាទអញ្ចឹងឡាននេះបើសិនជាពុកម៉ែបងប្អូនមានតម្រូវការអាចតទៅមកខ្ញុំផ្ទាល់បានបាទអរគុណច្រើន